រកឃើញវិជ្ជមានជំងឺផ្ដាសាយបាក់សៃ H5N1 លើបរិសុទ្ធដែលជាឪពុកកុមារីដែលបានស្លាប់ស្លាប់ត្រែនវីយូជឿជាក់លើទេពកោសល្យបុតិដារបស់អស់លោកអ្នកក្រសួងសុខាភិបាលបានប្រកាសរកឃើញករណីទី2នៃជំងឺផ្ដាសាយបាក់សៃលើមនុស្សដែលត្រូវជាឪពុកកុមារីស្លាប់នៅខេត្តព្រៃវែងរកឃើញវិជ្ជមានជំងឺផ្ដាសាយបាក់សៃ The Grandview School, I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះនៅសាលារៀនក្រែងវិយូសាលារៀនក្រែងវិយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនក្រែងវិយូមានបញ្ចុះតម្លៃ10%ទៅដល់30%មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះចូលរៀននៅសាលារៀនក្រែ
0778 438 439 សូមអរគុណ